បាទថ្ងៃនេះថតសកម្មភាពបងប្អូនយើងក៏តាមតលងបាទបងប្អូនខ្ញុំអង្គុយមកមើលពួកគាត់ប៉ុន្តែដាំដីបងខ្ញុំឯងបាទកាលនេះបងអត់ទៅភ្លៀងមកទេបងប្អូនអើយតាំងពីមុនចូលឆ្នាំមកម្ដែលឃើញភ្លៀងទេបាទគូវក្តៅក្តៅមែនទែនមកដាច់ចិត្តដាំមកទៅបីយ៉ាងណាក៏ដោយចាំមើលតែគំថាបងនៅតែភ្លៀងមកទេប្រះចាស់ថ្លៃឯងគឺក្តៅមែនទែនមកបាទនៅបងខ្ញុំក៏ដើមមើលតាមរងខ្លាចកលប់ខ្លាចលប់ណាគេដាំទៅខុសបងខ្លាចគាត់អ្នកខ្លះគាត់ច្រឡំដាក់បច្ច្រាស់ងាប់យើងបងប្អូនបដាំតលងបច្ច្រាស់គឺងាប់យើងហ្មងដល់បច្ច្រាស់គឺវត្តមើមទេបដាំបច្ច្រាស់តែច្រឡំឃើញតែដោតដោតបច្ច្រាស់បដ ாய் បងប្អូនបាទបាទឥឡូវគាត់ដាំនេះបាទតើដាំមកបងប្អូនហ្នឹងតាមតលងអញ្ចឹងណាបាទមកទឹកបងខ្ញុំម្ចាស់ចំការបងប្អូនហ្នឹងសាច់តិចប៉ែតិចណាត់បងដែរបងស្រីខ្ញុំហ្នឹងម្ចាស់ចំការខ្ញុំសើបាននៅស្រុកឯងបងប្អូនខ្ញុំឡាយទៅរកស៊ីនៅភ្នំពេញដែរអញ្ចឹងណាចូលឆ្នាំមកលេងអញ្ចឹងក៏ចាំគាត់បានដាំដែរឆ្នាំមុនមកអត់តន់តែគាត់ដាំមុនចូលឆ្នាំតែឆ្នាំនេះបានមកតន់គាត់ដាំតលងបាទនេះចឹងនេះគាត់ដាំមកបងប្អូនបាទនេះតដាំតលងបងប្អូនគាត់ដាំតលងបងប្អូនគាត់ដាំមកដោតអញ្ចឹងគេដោតអញ្ចឹងបងប្អូនតែកំដរបច្ច្រាស់ណាដរបច្ច្រាស់ចប់សបាយនៅគួយមឡប់ក៏ក្តៅណាបងប្អូនក្តៅក្តៅស្នាមនេះក្តៅក្តៅមែនតើបងប្អូនត្រៃឈើលងប់អស់លីងត្រៃឈើបងប្អូនកាន់ឃើញព្រៃភ្នំអស់ស្លឹកអស់លីងដៅមែនតែនមកបងប្អូនអើយដៅដៅមកអត់មានតិចតុំតាន់តិចចឹងហ្នឹងដៅក្តៅតើមែនតែនមកបងប្អូនក្តៅអ្ហ៎ប្រៃភ្នំគឺសត្វតែកាប់ឈើអលិសាសតិសត្វថ្មបងប្អូនគេប្រៃភ្នំមកបងប្អូនជាការរបកគោលបងរកអីចឹងណាអស់ក្រោយលក់ចឹងណាដើម្បីចាំជីវភាពគាត់ខ្លះខ្លះរកឃ្លេរយចឹងដល់ពេលយូរអាប្រៃភ្នំទៅវាលែងឃើញឃើញឈើអសតសតសតប្រៃភ្នំអូប្រាតែគេសតំតមនោះចាំបងឃើញណែឃើញណែបងកំមុន3 4 10ឆ្នាំមុនមិនបាច់ឃើញនំថ្មបានមើលឃើញប្រសិទ្ធប្រៃឥឡូវវាលលីងបាទនេះមិនឃើញបាទញ៉ាំបានតែមានទូរស័ព្ទណត់ដៃហើយកាមេរ៉ាទាញទាញថតយកតម្ដងឃើញបាទតម្ដាំបានមួយជើងនេះបងប្អូនបានប្រហែលជួរនេះតាមមកអឺគេក្តៅបងប្អូនជួយបីតែខ្ញុំគួយក៏ក្តៅដែរណាខ្ញុំគួយក្តៅមែនតើហ្មងខ្ញុំអត់ចេះដាំទេតែដាំមកខ្លាចដល់ប្រច្រាស់ហ្នឹងតើវាដោះមកឬដោះដល់ពេលមើលប្រច្រាស់ដែរបាសជើងបាសដៃអញ្ចឹងឬតែបើគេធ្លាប់អត់ដែរបងប្អូនគេធ្លាប់ដាំអត់ដែរអញ្ចឹងបាទគេធ្លាប់អត់ដែរបើតាយើងមិនធ្លាប់ហែដឹងតើហ្នឹងបាទបាសជើងបាសដៃមកសតិគេជំនាញគេដើរពិនិត្យមើលបងស្រីខ្ញុំដើរពិនិត្យមើលខ្លាចណាគេដឹងដាំបច្ច្រាស់ខ្លាចខ្មិចខ្មីដាំបច្ច្រាស់អញ្ចឹងណាបាទ
មិនកត់ដល់រងនឹងតើបងប្អូនមិនដឹងថាអីណាបងប្អូនដល់ទៅលោមិនតែច្រឡំតែដល់ចាំកែបចាប់ក្តាមចាប់អីយីដែរមែនទេណាមែនដល់រាប់សត្វប៉កសត្វអីទៀតអានេះយើងដាំទៅលោជាកសិករយើងដាំទៅលោបងប្អូននឹងអ្នកខ្លះថាចង្កត់អូនយកអូនយកពធុអីគេចាប់កែបចាប់ក្តាមចាប់អីទេថាមែនគេរមមានរពេចរត់ត្បូងរប៉ៃលិនអីទេមែនទេអានេះគេដាំទៅលោតាណាបងប្អូនយើងក៏ដាំទៅលោនេះកុំឆ្ងល់បងប្អូនហ្នឹងបាត់តែខ្ញុំនៅតំបន់នេះបងប្អូនខ្ញុំមិនដែលបានឡើងទៅលើកំពូលភ្នំក្នុងប្រមាណ100ពាន់ម៉ែត្រទេនេះខ្ញុំឡើងបានតែអាខ្ញុំភាពទៀបទេណាខ្ញុំទៅដើរលេងបេះស្លឹកជ្រេះស្លឹកប្រិចទៅដើរលេងមើលដុំថ្មអីចឹងទៅហើយសំបីតាណតាដែលល្បីនៅភ្នំនោះក៏ខ្ញុំដែរបានទៅនេះដូចជាណតាក្រហមកណតាអីគេណតាអណ្ដោអីជីណតាក្រហមកណតាថ្មម្រៃហ្នឹងដែរធ្លាប់ឃើញតែចូលឆ្នាំហើយដូចចូលខែ5ខែ6គឺបងប្អូនប្រជាកសិករយើងក៏តបភ្នំនោះតសែនសំទឹកភ្លៀងណាជារៀងរាល់ឆ្នាំថ្មណតាថ្មម្រៃបើណតាក្រហមកឬកថានៅលើកំពូលភ្នំមួយណាទេខ្ញុំចាំទេខ្ញុំដែលដើរផងដែលទៅឡើងលើភ្នំនោះផងឆ្លងប្រាំហ្នឹងទៅដល់តណតិយឹងបាទឆ្លងពីភ្នំហ្នឹងទៅហើយឆ្លងដល់ភ្នំហ្នឹងទៀតហើយជាអាចចូលខេត្តកំពង់ស្ពឺគេនេះបាទតោះណាខ្ញុំសូមសុបាទនេះបើបាំងភ្នំចង់ប្រជាប្រទេសអញ្ចឹងបាទភ្នំនេះប៉ុន្តែដល់ដឹងនៅភ្នំនោះទៅស្មោះណតាក្រហមកណតាថ្មម្រៃតែល្បីណាបាទបន្តែខ្ញុំតែបានទៅសែនទៅថ្វាយមន់ថ្វាយទាថ្វាយឈូកគេបន្តែបងប្អូនកសិករយើងបានកំណត់គ្នាពភូមិពីភូមិអញ្ចឹងទៅរៃគ្នាទិញនេះទិញស្រាទិញអីអញ្ចឹងទិញក្បាលជ្រូកទិញមន់យកទៅសែនសុំទឹកភ្លៀងនឹងការនិយមប្រពៃណីអញ្ចឹងខ្ញុំមិនដឹងថាម៉េចទេណាបាទស័ក្តិសិទ្ធិរបស់គាត់ឯងមិនដឹងខ្ញុំដឹងបើគាត់ទំនៀមទម្លាប់គាត់អញ្ចឹងមកចិត្តដូនចិត្តាគាត់ត្រូវសុំអាហើយយើងចូលឆ្នាំអញ្ចឹងណាបាទសុំទឹកភ្លៀងឲ្យទឹកភ្លៀងមកដើម្បីយើងធ្វើស្រែធ្វើអីចឹងណាបងប្អូនបាទខ្ញុំដឹងថាយ៉ាងម៉េចដែរព្រោះខ្ញុំច្បាស់ដែរព្រោះខ្ញុំមិនព្រះណាព្រោះព្រះទៅលោកដឹងលោកមានញាណទិព្វចក្ខុហៅថាផ្នែកទិព្វវិជ្ជាទិព្វញាណចក្ខុអីចឹងណាបាទលោកដឹងប៉ុន្តែខ្ញុំដឹងទេខ្ញុំជាមនុស្សធម្មតាសាមញ្ញខ្ញុំមិនញៀនមកប៉ុណ្ណាទៅបច្ចៈខោណាយើងមើលប៉ុណ្ណេះមើលមិនចង់ឃើញមកហ្នឹងផ្នែកយើងធម្មតានេះមើលមួយណាដាំមកមិនចង់ឆ្កល់ឈ្មោះមកនេះថ្ងៃនេះសោះនេះបើព្រះលោកញៀនលោកដឹងយើងប្រៀបបានទេបាទខ្ញុំបងឃើញហើយក្តៅណាស់បងប្អូនអើយក្តៅមែនតែនមកបងប្អូនបាទណាអូននេះក៏ដាំតលងនេះក៏សុដាំបាទប្រយ័ត្នសុច្រាស់អូនប្រយ័ត្នដាំប្រច្រាស់មើលមែនតើចេះតែអីហើយទៅច្រឡំសុប្រច្រាស់ព្រោះចាយាយមើលមកប្រច្រាស់ដែរបងប្អូនណាអូននេះក៏ដាំលស្និតដែរបងប្អូនក៏បាទដូចខ្ញុំអត់ចេះដាំទេណាបងប្អូនខ្ញុំអាចសូកដើមទលងបច្រាស់ប៉ុន្តែបើពួកគាត់ធ្លាប់ដាំធ្លាប់ស្មអញ្ចឹងគាត់អាចសូកដាក់ទៅខ្វាច់សូកភ្លុកភ្លុកហ្មងគឺគាត់ដាំបានល្អអញ្ចឹងណាបាទបងប្អូនបាទគាត់ដាំបាទគាត់ជំនាញដាំបាទដាំទលងបងប្អូនហ្នឹងដូចខ្ញុំអត់សូកចេះដាំទេបងខ្ញុំធ្លាប់ដាំវិច្រាស់មើលវិច្រាស់បាស់ជើងបាស់ដៃតែគាត់សមគាត់ធ្លាប់ដាំធ្លាប់អីចឹងណាបងប្អូនឃើញតំបន់នេះភ្នំស្អាតទេបងប្អូនឃើញស្អាតណាភ្នំបាទតំបន់បងប្អូននៅខេត្តបងប្អូនឃើញភ្នំណាឃើញដូចតំបន់ខ្ញុំប៉ុន្តែខ្ញុំមិនដែលបានឡើងលេងទេខ្ញុំឡើងលេងតែភ្នំទៀបឡើងទៅលេងទឹកធ្លាក់កន្លែងល្បីចឹងណាដូចជាសតោច្រកល្អៀងដូចជាអាងទឹកនៅខាងលើនោះក៏ដូចជាភ្នំណាលកាទឹងស្ទឹងណាលកាណានោះខ្ញុំមិនស្អើដល់បានទៅទេខ្ញុំមិនដែលស្គាល់ផង
នៅកលែងណានេះរមណីយដ្ឋានច្រើនណាបងប្អូនយើងដើរលេងតែខ្ញុំតែបានដាស់ក្តៅពេកបាទក្តៅមែនតែនបងប្អូនមកចុះខ្ញុំកាន់តែបានតន់ណាតន់បងក៏ដាំតលោងឆ្នាំថ្មីមកចូលឆ្នាំអត់តន់នេះមកដល់តន់ដើរបោចាបឡាបឡាតាមរងវាតាមមុនបងប្អូនយើងលោកយើងលើករងទៅតឹងណាតឹងគឺទឹកមកដក់ខូចមើមតលោងតែវាជាប់មកអញ្ចឹងតែទឹកហួរអត់រួចតែឥឡូវនេះយើងគឺបាទតែយើងលើករងទៅបដោយអញ្ចឹងដើម្បីតែពេលទឹកភ្លៀងមកខែភាសាគឺវាហូរតាមរងទៅធ្លាក់ស្រែបងប្អូនជើងនៅខាងម្ខាងទៀតអញ្ចឹងរត់តនិកឃើញក៏មិនខាតម្ដុំនឹងបន្តិចណាបើមិនខាតអស់ច្រើនណាដេសាយយើងវាអត់ដឹងហ៎យើងលើករងប្រចាស់តែពេលទឹកមកដក់ហួរតណាស់រួចលីងចាំវារលួយមើលមកម្ដងខាងនឹងអស់បាទលួយខាតចឹងយើងដឹងឆ្នាំនេះចឹងយើងធ្វើរងវាធ្វើបលាយវាទៅលើរងចេះដើម្បីឲ្យវាធ្លាក់នៅនោះបាទ